លោកជុំទៀវអៅវ៉ាន់ឌិនមនុស្សមួយចំនួនជឿរឺវ័សាំងនេះវ័សាំងនោះក៏ប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺការការពារខ្លួនរបស់យើងតែប៉ុណ្ណោះ បាទនៅរាជធានីព្រំពេញមានការលើកឡើងជាច្រើនពីគុណភាពនៃវាក់សាំងដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែចាក់ជូនប្រជាពលរដ្ឋហើយនៅក្នុងនោះវាក់សាំងមួយចំនួនតូចនោះបានមកពីបណ្ដាប្រទេសជាមិត្តដូចជាអង់គ្លេសជប៉ុននិងសហរដ្ឋអាមេរិកគណៈដែលវាក់សាំងមួយចំនួនធំបាទគឺបានមកពីការបញ្ជាទិញរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាពីប្រទេសចិនធ្វើឲ្យមនុស្សមួយចំនួនហ្នឹងគិតថាវាក់សាំងប្រទេសនេះឬក៏ប្រទេសនោះ ទៅតាមការយល់ឃើញរបស់ពួកគេម្នាក់ៗហើយទោះជាយ៉ាងណាមន្ត្រីណែនាំពេទ្យនៃក្រសួងសុខាភិបាលនៃប្រជាជនចកកម្ពុជាបានបញ្យល់ថាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19នោះគឺជារឿងមួយអ្វីដែលសំខាន់នោះគឺការការពីខ្លួនលោកជំទាវអូវឌីនប្រធានកូវកអ19បានមានប្រសាសន៍ថាសម្រាប់លោកជំទាវផ្ទាល់គឺមិនបានជ្រើសរើសប្រភេទវ៉ាក់សាំងដោយមនុស្សមួយចំនួនលើកឡើងចង់ចាក់វ៉ាក់សាំងនេះឬក៏ចង់ចាក់វ៉ាក់សាំងនោះនោះទេ រដ្ឋលោកជំទាវយល់ឃើញថាការចាក់វ៉ាក់សាំងបង្ការនៅជំងឺ COVID-19 ជារឿងមួយប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺការការពារខ្លួនតាមវិធានការសុខាភិបាលហើយលោកជំទាវបានបញ្យល់យ៉ាងដូចនេះថាអ្វីដែលសំខាន់គឺការការពារខ្លួនរបស់យើងហើយវ៉ាក់សាំងនឹងក៏ជារឿងមួយដែរបាទដើម្បីជួយឲ្យមាននៅកងការពារក៏ប៉ុន្តែដើម្បីក៏ឲ្យមាននៅការឆ្លងនៃអវីរុស COVID-19 នោះគឺយើងត្រូវតែការការពារខ្លួនឲ្យជាប់ចនិចគឺត្រូវតែកឹតកន្លែងនោះ គឺមានឯថា3ការពារ3កំហើយបូកជាមួយនឹងវ៉ាក់សាំងគឺយើងមាននៅការមិនងាយឆ្លងនឹងជំងឺ Covid-19 ហ្នឹងហើយទន្ទឹមតឹងទៅនឹងនោះដែរគឺលោកជំទាវវិជ្ជបណ្ឌិតអវ៉ាន់ឌិនរូបនេះបានលើកឡើងថាបន្តពីលោកជំទាវផ្ដាល់បាទគឺมันបានជ្រើសរើសវ៉ាក់សាំងនោះគឺវ៉ាក់សាំងនោះដោយអ្នកដុតទីឡើយពលគឺលោកជំទាវចាក់តែវ៉ាក់សាំង Sinopharm មួយមកត់ហើយលោកជំទាវបញ្ជាក់យ៉ាងដូចនេះថាថាខ្ញុំមិនបានប្រោរប្រាសវ៉ាក់សាំងណាក្រៅពីវ៉ាក់សាំង Sinopharm ទេ នេះសម្រាប់ខ្លួនខ្ញុំផ្ទាល់នៅថ្ងៃទី10ខែកុម្ភៈខ្ញុំចាក់ស៊ីណូវ៉ាមខ្ញុំមិនបានជ្រើសរើសវ៉ាក់សាំងនេះឬក៏វ៉ាក់សាំងនោះដោយបងប្អូនមួយចំនួននោះឡើយ